ខ្ញុំមិនបានបំពេញភារកិច្ចទៅចិញ្ចឹមគេហេតុនេះទោះបីជាគេស្អប់ខ្ញុំក៏ខ្ញុំគ្មានអ្វីស្ដាយក្រោយដែរព្រះវាជាមនុស្សស្រីដែលស្រស់ស្រាយម្នាក់ការងាររបស់គេក៏ល្អដែរគេមានមិត្តភក្តិច្រើនណាស់ទំនាក់ទំនងគេមាន